បាទជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានបាទថ្ងៃនេះមានកិច្ចសម្ភាសជាមួយនឹងលោកហ៊ុនជាហើយសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅរាល់កម្មវិធីដែលបងប្អូនប្រិយមិត្តដែលតែងតែគាំទ្រជារៀងរាល់ថ្ងៃសៅរ៍នៅក្នុងកម្មវិធីប៉ុន្តែនៅថ្ងៃសៅរ៍នេះជាកិច្ចពិសេសជាកិច្ចបត់សម្ភាសពិសេសពីលោកហ៊ុនជាបាទនៅថ្ងៃនេះលោកកតុងយ៉ាងណាដែរបាទបន្ទាប់ពីវគ្គមុនឥឡូវបន្ទាប់វគ្គទី2គឺបទសម្ភាសពិសេសជាមួយនឹងលោកហ៊ុនជាបាទបាទសូមជម្រាបសួរប្រិមិត្តអ្នកគ្រប់គ្រងទូរទស្សន៍ TNM អនឡាញជាទីគោរពនិងជាទីរាប់អានយើងជួបគ្នាជាថ្មីម្ដងទៀតបន្ទាប់អំពីមិញយើងទើបតែបញ្ចប់នៅកម្មវិធីកាហ្វេថ្ងៃសៅរ៍ហើយកិច្ចសម្ភាសពិសេសនេះគឺយើងពិតជាមានកិត្តិយសណាស់ដោយលោកហ៊ុនជាចំណាយពេលដ៏មានតម្លៃរបស់លោកចូលរួមផ្ដល់នៅកិច្ចសម្ភាសន៍ជាមួយនឹងក្រុមការងារយើងខ្ញុំហើយមួយទៀតគឺថាយើងអាចនិយាយបានថាកម្មវិធីនេះគឺដូចជា Talk Show Cafe Talk Show មួយបាទហ្នឹងហើយជាការបង្ហាញនៅមនុស្សចេតនាបាទក៏ដូចជាសកម្មភាពការងារមនុស្សធម៌កន្លងមករបស់លោកហ៊ុនជាដែលប្រិមិត្តភិកចានប្រហែលជាបានស្គាល់លោកហ៊ុនជាហើយបាទតែម្យ៉ាងមួយទៀតបាទម្យ៉ាងមួយទៀតពាក់ព័ន្ធនឹងក្រុមហ៊ុនរបស់លោកឃើញថាបច្ចុប្បន្ននេះរីកចម្រើនគួរសង្កល់ដូច្នេះហើយបានជាទូទៅអនឡាញធានាបានគ្រប់អញ្ជើញដោយមានភាពស្និទ្ធស្នាលផងក៏ដូចជាការរាប់អានផងក៏អញ្ជើញលោកបានមកធ្វើបទសម្ភាសពិសេសនេះនៅថ្ងៃនេះតើសូមលោកណែនាំខ្លួនជូនប្រិយមិត្តយើងបាទបាទសូមអរគុណដល់អគ្គនាយកក៏ដូចជាវិធីករនិងសហការីទូទាស់ TNM អនឡាញដែលជាទូទាស់មួយកំពុងតែទទួលនៅប្រជាប្រិយភាពខ្លាំងហើយក៏ជាទូទាស់មួយដែលមានសក្តានុពលទាំងសេដ្ឋកិច្ចក៏ដូចជាសង្គមទូទៅហើយខ្ញុំពិតជាសប្បាយចិត្តរីករាយដែលយើងមានការចែករំលែកនេះគឺតែខ្ញុំបាទឈ្មោះហ៊ួតជាជាប្រធានក្រុមហ៊ុនហ៊ួតជាគត់គង់សំប្រាក់សំណងហើយក្រុមហ៊ុនយើងជាប្រភេទក្រុមហ៊ុនគត់គង់សំប្រាក់សំណងដែលមានការ៉ូមានក្បឿងទី1គឺមិនមែនលក់តែផលិតផលទេគឺយើងចែកនេះ franchise ជា local franchise មួយបាទជាសាខាលក់សិតដើម្បីបង្រៀនឬក៏ដឹកនាំឬក៏ដល់ជាសម្ពិសោគ្នាបទពិសោធន៍គ្នាទៅវិញទៅមកដល់បងប្អូនប្រជាពលរដ្ឋដែលពុំទាន់មានមុខរបរឬក៏ពិបាកនឹងគិតមុខរបរអាចវិភាសាជាមួយខ្ញុំបាទដោយទីមួយខ្ញុំបាទមានបទពិសោធន៍ប្រហែលជាជិត20ឆ្នាំជាមួយនឹងក្រុមហ៊ុនផ្សេងៗក៏ដូចជាតារ៉ូស៊ីគឺយើងមានបទពិសោធន៍8ឆ្នាំហើយបទពិសោធន៍នៃការរស់ស៊ីហើយគន្លឹះនៃការជោគជ័យនេះខ្ញុំបាទនឹងយកមកចែកចាយតាមរយៈប្រជាជនក៏បងប្អូនទស្សនិកជនអាចសួរនាំបានឬក៏អាចនៅពេលដែលទិញសិតពីក្រុមហ៊ុនហួតជានឹងទេវិជាគុណទាំងអស់បើគិតបាទដូចជាអត់លាក់ទុកកន្លែងណាទេបាទបើគិតទៅដូចជាបន្លាយមួយដែលយើងធ្វើពីបេតុងហើយស្រាប់ហើយមានទឹកហូរដែលខ្ញុំកាយឲ្យហើយស្រាប់បាទបងប្អូនជាពលរដ្ឋខ្មែរយើងអាចប្រ bạc នៅមុខរបរខ្លះគឺយើងអាចលក់សំរិទ្ធសំណងដែលជាតម្រូវការក្នុងប្រទេសកម្ពុជារបស់យើងហើយបើយើងគិតប្រទេសកម្ពុជាយើងគឺជាមុខរបរមួយដែលពេញនិយមដែរហើយអត់ចេះស្អុយអត់ចេះហួតលេអត់ចេះអីបាទចេះហួតលេទេបាទនៅក្នុងនោះលោកហួតជាតើគុណតម្លៃជាគោលរបស់ក្រុមហ៊ុនគឺមានអ្វីខ្លះដែរបាទអរគុណសំណួរនេះពិតជាមានន័យហើយខ្ញុំសូមផ្ដាំទៅក្រុមហ៊ុនផ្សេងផ្សេងនៅពេលដែលបង្កើតឡើងបង្កើតក្រុមហ៊ុនវាស្រួលហើយយើងរត់ការរត់អីណាប៉ុន្តែសំខាន់គឺរកគុណតម្លៃនៃក្រុមហ៊ុននីមួយៗឲ្យបានច្បាស់លាស់សិនចាក់ស្ដែងដោយក្រុមហ៊ុនហួតជាបង្កើតមកមានគេហៅ call value 3ឬក៏គុណតម្លៃ3ហ្នឹងគឺសុចរិតភាពនិងការទទួលខុសត្រូវហើយចំណុចទី2គឺការផ្ដល់សេវាកម្មយ៉ាងងាយស្រួលដល់អតិថិជនហើយទុកចិត្តទៀតហើយចំណុចទី3គឺការធ្វើអាជីវកម្មជាមួយគ្នារយៈពេលវែងរយៈពេល long term
chẳng bờ dừng kết tới việc lùm non mình cầm phun bỏ chân chân chỉ trán lại quạt bạc cát máu cứ kho bao nhiêu bạc quạt nó cứ tụm nọc chặt hai cái đôi chia phải cứ đôi chặt về về chẳng dừng nâng chỉ chìm dọc ở quay lại đó vì bật tay đã bật tay chuyên lớn hay dùng một bà bạn bạn còn xong xong luôn mũi lục dù chẳng nào khi hoạt đăng thà ca nom cho và lập tập hò rứa cờ bạc đi nóng nắng tầm man bật tay đá hay bật tay na khác đá chia chia xong rẽ mũi đá lúc đá chừng kia nên con ông dọc mạng bạn còn tam vớt bà tẹt tông nâng bật tập hò dương bàn nom cho hay chỉ chất sắp bị rối hay sang sắp bị rối chịu lật phò nên nông sọc mai dương đại hay lật phò đại nông chỗ miền trung bóng miền bắc tây chấn Malaysia hay hay Việt Nam buôn bắc tây trong cả một tiết cứ bắc tây Spain đại cầm hôn từ đại nông Caroma Emolino chỉ rung chạm thông muối nước Spain hay dương miền tràn đầy cồn sầm lạp ỏi tây chôn rồi lúc cái tổng du khiêm kết hạ Pramate bằng bạch mảnh chân mà lấy Thái Việt Nam Thái Việt Nam lấy dân chim tới đỏ rọc bài bản bà đỏ rọc bà mình đây thập Pramate còn tại San Sapiro chia phần tập hợp rồi bọc nông sọc mình đây thà lúc hút chia tay tại Quantro phần tập hợp nông sọc mình ai do bạch mộc bị bỏ tê bà tê bà phần tập hợp nông sọc nó mình là vậy khá lúc hút chia ai đôi chìa mà xài biệt trình trang rồi có thần liếp rồi có bương xì mong rồi có ấy nhưng tu lệch lúc cái chân San Sapiro chia phần tập hợp đại phần lần nữa và thầy cảm chí chương đại bà vì dân mới tiết cư dương ở ấy có dương ăn vọt nam stong đa quân hợp hiệp muối bà đại vì sách cực stong đa quân hợp hiệp Malaysia bạn đại chỉ bật tới mùi chương lươn nông mà dìa cái này dương đá bà chân cầm hôn cũng nọt thà ở ấy muối cư trời dô tam stong đá bà đại cầm miền ông ca muối kì trụt bình đất quân hợp hiệp nâng một nâng dương mà lộ đại bà bà ở quân này chụp bộ ca bình chạy rồi bỏ lô khuất chìa ông bì quân đồng lai có đôi chi sắc cam và phep này cả nôm cho nơi cường sông phải đấy sông non thì cài bật thể bảo cầm hôn luôn nhưng với mà chấp rắm từ lời sắc cam phep nút thôi với nhau đồ kia nhiều môn năng đó cam thì rất có mà nút thôi nó khi mà sông su mũi khi mà đập lục hút chi quạt nơi khi nông cầm hôn bảo quạt miền bảy sống khăn mình chẳng bảo bạn thấy nhóm sạp bàn thạc ca tà tu khó trở tà lơ ở vây khá chẳng buộc cổng hôn bảo lộ bà ca tà tu khó trở chẳng bóng chính kế cư ca tà tu khó trở sống cúng cư nơi bê đại dân rô xì chì mùi nâng sống cúng dương trời tà kết bì sống cúng bà cùng ai kết tạp tọc luôn kết tạp bà giáo tọc luôn bà kết tà sống cúng ní khi nhóm bà chấp dụng mối cư bị xảy ọc rung nơi khả nông bất tế chỉ dương bà hay bất tọc máu bàn dân chùi thờ cả ta chân gầy cro rư có khmên đài hôm lê đài đài ọc miền tì lùm nữ bà bà hay tì bây cơ dân mình chùi thờ chá chù rìa bà bà chân ca bằng ca chùm nọc mối đài sừng đài cồng hôn tự tù khó trời ní cư môn rô xì nâng cư bàn đặc cầm nọ thập bì phía rôi nè bạc chân đánh bà bao giờ cơ môn hụt chìa chân đánh nâng dô tờ chùi dân cung tạm dạ bây phần này xâm khăn khăn tại tì mối cư xông tờ lực này ọc rùm ở bàn chán bà hay tì bí cư nâng lực mênh tù rực cốt tì bây bàn chạc tù rực cốt được cơ lòng mà ní cư dương chìa mùi nâng mật phẹt phẹt mí đài quạt bàn cho từ chai phùi bà dục dục chìa mùi nâng ta dịch lô để chìa tụt cột chân ở tạm đoàn lời bà ngày nâng nhóm màu bị sọc kế màu đọc muối bà đó không ai màu đọc bí nâng cứ cho thuốc ca là hốt đau màu muối lại dục bà ta thua đời phân chất thua đời chẳng bị bẻ đốn bà chân nhóm dùng mùi cồng bóng vẹt mi của bạn chạy sọc nó không thì cồng nông phân đang đã dục bà hai bà to mà tiết cơ chân miên school được tổng bong kẹn chỗ có được chia sẻ mạc cùng sản phẩm khác có những bạn để chui cũng mà mà cùng chui cũng mà đại rộng cổ đại xa và bốc mà đại ca chỉ ngữ em chẳng cứ quá chỉ có mình cầm bìa
ាទអញ្ចឹងគឺយើងជួយបានច្រើនដែរបាន3ដង2ទៅ3ដងបាទព្រោះក្នុង2ខែម្ដង2ខែម្ដងដូចជាថ្ងៃនៃសេចក្តីស្រឡាញ់អញ្ចឹងយើងធ្វើជាទិញនំប៉័ងស្លករីអីជូនពួកគាត់ដុតនំដុតអីចឹងទៅដោយសារដើម្បីបំពេញភាពកក់ក្ដៅហើយពិសេសដែលយើងធ្វើបានច្រើនគេគឺតាមសាលាសាលាគឺយើងយកចាប់ផ្ដើមពី1000អ្នកឡើងដូចជាសាលាបឋមសិក្សាអនុវិទ្យាល័យប្រែកថ្មីហើយបន្តមកថ្មីថ្មីនេះគឺនៅបឋមសិក្សាបាត់ដឹងដែលគ្រូមានតែ10នាក់ជាងហើយយើងក៏បានជួយជាបន្ទុកទឹកបាទបាទមួយខ្នងមាន2បន្ទុកហើយមានឡាបូលាងដៃ4សម្រាប់អនាម័យដល់ពួកគាត់បាទចុះបន្ទប់ទឹកហ្នឹងមានប្រមាណហើយនិយាយរួមបន្ទប់ទឹកនៅក្នុងសាលាបឋមសិក្សាបាក់ដឹងតាមខ្ញុំឃើញព្រោះខ្ញុំបានចូលរួមដែរនៅក្នុងនោះការចូលរួមរបស់ខ្ញុំក៏តាមរយៈលោកវ៉ាន់សផនៅអគ្គនាយក RFC World Cambodia បានឧបត្ថម្ភមួយនឹងលោកគុយសារ៉ាត់ក៏បានឧបត្ថម្ភសរុបទៅបាន400,000រៀលដែរបាទដែរខ្ញុំ800,000រៀលបាទហើយក៏ជូនទៅដល់លោកហ៊ុតជាដោយផ្ទាល់ក្នុងនាមលោកជាប្រធានមូលនិធិហ៊ុតជាដោយមានការចូលរួមចំណែកជាមួយនឹងសិល្បករសិល្បករនីឃើញថាសកម្មភាពមនុស្សធម៌ពិតជាសប្បាយផងក៏គេថាមានអារម្មណ៍មួយថារីករាយណាស់យើងបកុលថាវិការយើងបកុលអង្គយើងបកុលសភៅបិចថាវិការមួយចំនួនដែលបងប្អូនបានរៀននៅកន្លែងហ្នឹងណានៅក្នុងនោះខ្ញុំកត់សម្គាល់ឃើញថាសិស្សក្រីក្រមាន22នាក់ឬ25នាក់22នាក់22នាក់ប៉ុន្តែនៅក្នុងនោះលោកបានឧបត្ថម្ភនៅ22នាក់ហ្នឹងមានអ្វីខ្លះជូនដល់បងប្អូន2នាក់ហើយ២នាក់ហ្នឹងបាទមានកមួយបាវ50គីឡូហើយមានខោអាវមួយផ្លែហើយជាមួយនឹងថវិកា20,000រៀលបាទអញ្ចឹង22នាក់ហ្នឹងគាត់បានយ៉ាងពិសេសជាងគេទីអញ្ចឹងសូមកុំឲ្យបងប្អូនជាបរិវត្តដែលរស់នៅក្នុងតំបន់ហ្នឹងតែកូនខ្ញុំមិនបានថាសំភៅ2,000បាទ1,000នាក់នោះគឺបានផ្សេងហើយបាទគ្រូនោះក៏យើងបានជូនម្នាក់40,000រៀលហើយបាទទុកថាការត្រួតត្រងសាលានោះ1,000,000រៀលបាទអញ្ចឹងក្រុមហ៊ុនវាជាទឹកចិត្តបន្តិចបន្តួចសរុបថ្ងៃហ្នឹងដូចជាអស់បាទ4,000ដុល្លារទេបាទជិត4,000ដុល្លារបាទបាទហើយដោយសារយើងខែក្រោយទៀតគឺយើងបន្តធ្វើជារៀងរាល់ខែដើម្បីឆ្លើយតបទៅនឹងជាពិសេសគឺជូនបុណ្យកសោផលបុណ្យដល់អតិជនរបស់ក្រុមហ៊ុនហួតជាបានអានិសងស្មើគ្នានៅពេលដែលទិញក្រុមហ៊ុនទិញសម្ភារៈសំណង់ហួតជាដោយបានចូលរួមក្នុងសង្គមចែកបាទខ្ញុំឃើញថានៅកន្លែងតំបន់អដុងហ្នឹងឮថាលោកមានសាខាមួយដែរនៅហ្នឹងហើយគាត់ជាអ្នកចាត់ចែងកម្មវិធីនៅក្នុងសាលាហ្នឹងដែរតាមរយៈលោកមិនចឹងអីលោកតើឈ្មោះអ្វីទៅសាខាហ្នឹងហើយជាអ្នកដែលចាយចាយឈ្មោះអ្វីដែរបាទសូមជួយតាមពិតសាខាហ្នឹងគឺគាត់ទិញសិតចាយចាយពីក្រុមហ៊ុនហូជាហើយក៏ក្រុមហ៊ុនបានពឹងគាត់បាទរកសាលាណាដែលអាចថាមានលទ្ធភាពបាទចែកអំណោយហ្នឹងបាទហើយគាត់រកឃើញថាមានសិស្ស1,000នាក់ដែលកំពុងខ្វះខាតខ្លះអញ្ចឹងក៏ក្រុមហ៊ុនបំពេញប៉ុន្តែក្រុមហ៊ុននៅតែបន្តទៀតដោយមិនគិតថាតំបន់នេះតំបន់នោះឲ្យតែខ្វះខាតអាចតំណតំណងមកលេខរបស់ក្រុមជាហើយក្រុមហ៊ុនជានឹងសិក្សាបន្តមកមួយខែឬពីរខែគឺក្រុមហ៊ុននឹងធ្វើម្ដងហើយអរគុណដល់ទឹកចិត្តអ្នកសិល្បៈមួយចំនួនដែលបានចូលរួមដូចជាកញ្ញាហ្សូលីដាបងយ៉ានលំអូនម៉ាដូណាសៃសេរ៉ាខំប៉ុនដែរបាទទៅហើយតែទាំងគ្រូសាស្ត្រ100សិតចូលច្រើនច្រើនទៀតបាទបាទចិត្តដែរបាទដល់នេះខ្ញុំសូមបញ្ជាក់ជូនបន្តិចដែរខ្ញុំបានចូលរួមនៅក្នុងកម្មវិធីមនុស្សធម៌នៅខាងសាលាបឋមសិក្សាបាត់ដឹងដែរជាមួយក្រុមការងារគឺលោកកញ្ញុបាទខ្ញុំឃើញការនិមន្តចូលរួមរបស់ប្រជាជនគូសបាទបងគុនចាស់បាទបាទលោកចាស់ព្រះអង្គកំពុងតែទេសនាការផ្សាយផ្ទាល់របស់យើងណានៅពេលនេះដែរគឺ
បងដូចបានចូលរួមចំណែកថាវិការបច្ច័យបងលោកច្រើនហើយតែចែកជាសភើធម្មទានយ៉ាងច្រើនដែលក្រោមការឧបត្ថម្ភរបស់ពុំផ្សាយរបស់លោកគូជាបាទហើយយើងក៏បានសភើនឹងច្រើនដែរយកចែកលោកក៏ត្រូវបានកតិយ៉ាងណាខ្លះបន្ទាប់ពីអានសភើនឹងមកខ្ញុំអានហើយខ្ញុំអានឲ្យសកលយើង3នាក់ទៀតស្ដាប់បាទបាទ2ដងហើយលឿនមកខ្ញុំអានពាក់កដាលបានពាក់កដាលបាទមើលកន្លែងណាខ្លះសុំលោកកតុងលើកឡើងតិចមើលបាទអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺតកតងទៅនឹងការទប់កំហឹងបាទបាទតែនៅក្នុងសិភៅអប់រំចិត្តបាទរបស់ព្រះអង្គគូសុភិបគឺពិតជាមានអត្ថន័យណាស់ហើយព្រះអង្គរៀបចំខ្លឹមសារខ្លីខ្លីទេបាទហើយស្រួលចាំបាទហើយស្រួលយល់បាទចាដូចជាបើយើងខឹងគេបើគេខឹងយើងយើងកុំខឹងតបគេបាទសាមញ្ញបាទសាមញ្ញបើរឿងណាដែលស្មុគស្មាញបោះបង់ចោលខ្លះទៅបាទគូក្បាលយើងបាទគូក្បាលយើងមិនមែនជាធុងសំរាមទេបាទហើយត្រូវរៀនទប់កំហឹងរបស់ខ្លួនកុំយកកំហឹងទប់កំហឹងបាទបាទតាមពិតក្រុមហ៊ុនហូជាពិតជាសប្បាយចិត្តហើយក៏ជាបុណ្យរបស់ក្រុមហ៊ុនឬក៏របស់ខ្ញុំដែរដែលបានមានឱកាសស្គាល់បដិជនដែរបដិជនគឺជាបដិជនមួយរូបប្រកបដោយសុភវិនិច្ឆ័យក៏ដូចជាការផ្ដល់ដំបូន្មានដែលអត់សំញាំឬក៏បាត់ជាពីបាលីទេគឺព្រះអង្គបកពីបាលីខ្លះបកពីបត្រៃ3-10ខ្លះបើតាមធ្លាប់អានដែរបាទបាទបាទយើងបកមកដើម្បីសម្រាយឲ្យវិជ្ជាជនឬក៏ប្រធុជជនយើងបានស្រួលបាទបានស្ដាប់ហើយដើម្បីជាជំនួយដល់បងប្អូនដែររាល់បុគ្គលិករាល់បងប្អូនដែលជិះកាត់ហាងហួតជាអាចចូលយកសុភៅនឹងបានបាទបាទយើងបោះ500ក្បាលហើយបើអស់យើងបោះទៀតយើងថាធ្វើម៉េចបាទវិចាយធัวហ្នឹងទៅបាទបាទល្អតាមពិតវាដូចជាការអប់រំខ្លះដូចធัวខ្លះប៉ុន្តែមនុស្សនៅពេលដែលមានធัวក្នុងខ្លួនក៏សុខស្រួលបាទបាទបាទបែរជាលោកអនុគ្រូបានទេ TNM សូមចូលរួមចំណែកកលោថានៅកាយឡ័យលោកយើងចង់បានមួយសាខាទៀតឬក៏កន្លែងមួយកន្លែងទៀតដើម្បីចែកទម្លែកបើបងប្អូនណាចង់បានសិភៅហ្នឹងអាចយកមកទុកនៅកន្លែងអូបាននៅកន្លែងទូទូអនឡាញធានាបានទេបាទខ្ញុំមានសមាជិកអ្នកសារព័ត៌មានប្រហែលជា 1,000 នាក់បាទបើខ្ញុំជួបគាត់ម្ដងប្រហែលជា10នាក់20នាក់ជួបម្ដងបាទអាចទេលោកបាទបើអាចទេបាទបាទខ្ញុំជួបមិនត្រឹមតែឲ្យគាត់ទេខ្ញុំបានយកប្រហែលជា8ក្បាលដែរបាទថ្ងៃនោះតាមពិតព្រះអង្គក៏មានអេបរបស់ព្រះអង្គដែរបាទបាទអូសើចនឹងគូសុភាពទៅដាក់ពាក្យគូសុភាពនឹងមានពាក្យតខ្លួនឈ្មោះអ្វីទៅលោកអាចបាទឈ្មោះអត់មានផេកតែខ្ញុំមានខ្ញុំតែគេហៅថាអេបបោះនេះមានទាំងភាសាខ្មែរទាំងភាសានេះបាទអេបនេះបើកមកគឺរត់ឲ្យអូតូម៉ាទិកដូចក្នុង YouTube យ៉ាងអស់ណាស់បាទអស់ណាស់បាទអរគុណលោកឥឡូវចេះមានលោកនិពន្ធនាយកគាត់ថាចេះមកទេគាត់ថាបើចង់មានត្រូវខំសាមញ្ញរបស់គាត់ដែរតាបាទបើចង់មានត្រូវខំមិនមែនខ្ជិលទេនឹងលោកនិពន្ធនាយកគាត់ខមមិននៅក្នុងនោះដែរបានអានបាទបានអានសិភៅរបស់អង្គគុណនឹងហើយមួយទៀតបើសិនតែមានបានហើយសូមចែករំលែកបាទបាទវាហើយដែរលោកហួតជាលោកតែងតែប្រកាន់ខ្ជាប់នៅគេហៅថាវប្បធម៌នៃការចែករំលែកនឹងឯងបាទបាទបាទតកតទៅនឹងវប្បធម៌នៃការចែករំលែកហ្នឹងតើលោកសុភិបយល់យ៉ាងម៉េចដែរចំពោះអភិជនឬក៏អ្នកដែលមានទ្រព្យសម្បត្តិរួចទៅហើយហើយគួរតែចែករំលែកគ្នាយ៉ាងម៉េចខ្លះទៅសម្រាប់លោកជាបាទបាទមែនគុណចាស់សុភិបឯណាស់សូមអរគុណចូលហើយក៏សូមអធិស្ស្រ័យដល់សំណាក់បងប្អូនជាពិសេសគឺអាដាមរបស់លោកលោកកញ្ញាអ្នកកញ្ញាដែលមានធនធានច្រើនក្រុមហ៊ុនខ្ញុំក៏ដូចជាព្រះអង្គគូសុភិបនិងបងប្អូនមីគឺមានទស្សនៈមួយថាយើងនឹងមានវប្បធម៌ចែករំលែកដែលបដើមពីប្រជាពលរដ្ឋទាំងអស់ក៏ដូចជាពួកក្រុមខ្ញុំក៏ដូចជាព្រះអង្គដែលព្រះអង្គតែងតែផ្ដល់ពុទ្ធវាទថា
ទ្រពរបស់យើងនៅពេលដែលយើងចេះរកហើយយើងសំពីងបុណ្យយើងថែមរហូតអញ្ចឹងវាអត់ងាយសដកទេអញ្ចឹងនៅពេលរកបានគឺគួរតែចែករំលែកនៅអ្វីដែលយើងមានបាទឧទាហរណ៍ថាយើងចង់ទិញកាបូបថ្លៃ2កាបូប1 1000អញ្ចឹងកាបូបថ្លៃ2អស់2000បើកាបូបនារីវិញអាច13ទៅ5000ឬ10000បាទអញ្ចឹងបើគាត់ចង់ទិញអា10000គួរតែទិញត្រឹម5000ហើយ5000ទៀតគាត់នឹងយកទៅធ្វើមនុស្សធម៌មិនគិតថាអាការសុបាយចិត្តនៅពេលដែលគាត់ធ្វើមនុស្សធម៌ហើយនឹងមានការចែករំលែកនោះគឺគាត់សុបាយចិត្តជាងអាយុកាបូប10000ហើយអត់មានអ្នកស្គាល់សូមអធិស្ឋានដល់ទស្សនិកជនប្រហែលជាអាចប៉ះពាល់ខ្លះអឺខ្ញុំឃើញអ្នកអូស៊ី1ឬក៏រិទ្ធិការ1នោះគាត់យួរកាបូប10000ដុល្លារបាទប៉ុន្តែបើនិយាយពីការចែករំលែករបស់គាត់ជួយក៏អត់ដែរចែកឯពេលខ្លះបាទអញ្ចឹងគាត់ចែកទីទីទៅវាអត់ក្រឬអត់ខ្សត់ធនធានទេបាទពេលខ្លះអឺសម្បត្តិមួយការឲ្យពោបាទត្រឹមម្នាក់អាចខុសឬត្រូវតែជួយបើប្រជាពលរដ្ឋជាជនឲ្យពោ100នាក់ហើយជួយយើងធ្វើ1000នាក់គេឲ្យពោ1000នាក់1000នាក់ថា50%ក៏បាន500នាក់បាទហើយពោរបស់គេណាបាទបាទអញ្ចឹងទទួលបានពោជ័យពីបងប្អូនហើយជាពិសេសឪពុកម្ដាយឬក៏ជនដែលក្រីក្រនោះគឺឲ្យគាត់តែងតែឲ្យពោយើងអញ្ចឹងយើងព្យាយាមកសាងអំពើល្អទាំងអស់គ្នាបាទហើយអំពើល្អនេះវាអត់ចេះសាបសូន្យហើយក្រុមហ៊ុនក៏អត់ចង់ទៅយកគោលដៅអីមួយគឺធ្វើតែអំពើល្អបន្តមកអំពើល្អនោះវានឹងសុខសាយតពីមួយទៅមួយឧទាហរណ៍ក្រុមហ៊ុនខ្ញុំមួយខែឬក៏2 3ខែយើងចាយអស់1000ចុះចូលមួយឆ្នាំយើងចាយអស់10000ចូល50 100 200 1000ក្រុមហ៊ុនយើងចាយរំលែកទៅលើការអប់រំពិសេសគឺការអប់រំការអប់រំបងប្អូនប្រជាពលរដ្ឋដែលគាត់ក្រីក្រហ្នឹងគាត់បានចំណេះដឹងគាត់នឹងធ្វើការឲ្យសង្គមខ្មែរយើងឲ្យក្រុមហ៊ុនខ្មែរយើងដែលជាថ្ងៃក្រោយដែលយើងត្រូវការធនធានមនុស្សព្រះជំនន់យើងនឹងត្រូវការប៉ុណ្ណឹងតែជំនន់កូនយើងទៀតបើក្រុមហ៊ុនមកអូនេះធនធានកាលហ្នឹងឪពុកម្ដាយបានទៅឧបត្ថម្ភសាលាហ្នឹងឥឡូវគាត់ធំឡើងគាត់ស្គាល់ក្រុមហ៊ុនហ្នឹងដែរអញ្ចឹងគាត់ជួយធ្វើការដល់អស់ពីចិត្តពីខ្លួនអំពើល្អបាទសូមផ្ដាំទៅបងប្អូនគ្នាហើយបងប្អូនខ្លះក៏គាត់មានធនធានគាត់ធ្វើហើយដែរបាទតែគណតាគំនិតខ្ញុំគឺយកអ្វីដែលឃើញនឹងមុខបាទបាទក៏អត់ចង់ឃើញតាមអរូបិយផ្សេងផ្សេងយោកណ្ដាលសោចទឹកឬអសំទោសណាសោចទឹកអីរាប់ម៉ឺនដុល្លាររាប់ពាន់ដុល្លារប្រគេនប៉ុន្តែអាទង្វើល្អយើងនេះពេលខ្លះវាល្អជាងការដែលឲ្យជាដុំដុំទៅបុគ្គលតែម្នាក់នេះគំនិតរបស់ខ្ញុំបាទសូមអរគុណនេះជាការចែករំលែកខ្ញុំឮថាក្រុមហ៊ុនលោកហ៊ុនជាបានបង់ប្រមាណភាគរយទៅដល់ទៅដល់ជនក្រីក្រក៏មនុស្សធម៌បាទប្រមាណភាគរយនៃប្រាក់ចំណេញឬក៏យ៉ាងម៉េចប្រាក់ចំណេញបាទតែយើងចំណេញបាន1000យើងសន្សំ20ទៅចឹងណាទៅគាត់បាទទៅឲ្យខាងកម្មវិធីនឹងបាទបាទល្អមែនទេមកយើងបានចែកសភៅ1000អ្នក2000ក្បាលទៅដល់សាលាបឋមសិក្សាកោះកបីបាទហើយក៏យើងចែកទៅអង្គការSunflower នៅផ្លូវជាតិលេខ3អង្គការក្រីក្រដែរបាទបាទហើយក៏ដូចជាទូរគតជនជាច្រើនបាទដែលសម្រាប់ជាទឹកចិត្តដល់ពួកខ្ញុំទៅដល់ពួកគាត់បាទបាទលោកនាយកមួយមិញសារបងប្អូនដែលផ្ញើមកថាឃើញថាលោកនាយកចុះទៅចែកអំណោយនៅសាលាបាត់ដឹងបាទបាទប៉ុន្តែមានសាលាដតីទៀតដែលគេចង់បានតើគេអាចសុំស្នើលោកនាយកបានទេបាទលោកធានបានទេបាទបានបានបានសំខាន់គឺក្រុមហ៊ុនសុំទៅសិក្សាបន្តិចដែលសិក្សាថាតើពិតជាខ្វះខាតមែនអត់បើកាលណាខ្វះខាតតែមិនសូវជាចាំបាច់យើងទៅរកចាំបាច់មុនបាទបាទហើយដូចខែក្រោយនេះក៏ក្រុមហ៊ុននឹងទៅអង្គការមួយដែលជួយក្មេងគឺយើងរៀបបាច់ចិត្តហើយបាទបាទខែ8ឬខែ9គឺតទៀតអញ្ចឹងអាច
ចែកលេខបានហើយលេខទូរស័ព្ទទាំង 21 របស់សាខាក្រុមហ៊ុននឹងអាចស្មើបានបាទឥឡូវមុនមកមិញនេះអាចបន្តមួយទៀតអញ្ចឹងយើងមាន 22 សាខាអញ្ចឹងឲ្យតែផ្លាកឡូហ្គោហូជាអាចអាចទៅធាក់ទងមូលធីបានអូល្អណាស់បាទជីជននេះខ្យល់ជួយហើយអត់ផ្ទះនៅអត់អីយើងនឹងជួយជាសំលៈទៅឬក៏ sang là xây được ấy cái lòng mới dùng thôi để họ cầm cò đá ba ba ở nơi sập cò để quạt thầm bồn là vậy ấy cứ cầm hún cột cung nơi thầm bồn được quạt đai được ấy ao và thay tiền ba ba bây mất tu sinh chun chỉ thi cơ rộp an ban chơi đẹp hay lâu phút chi bậc ca chi xa thiệt là nát nơi mà hay pi sa khá tu tiền khai cổng ba tu tiền khai cổng bậc bom ôn trong ba ແລະថាចំបានចូលរួមចំណែកនៅឧបត្ថម្ភក៏ដូចជាបរិខាសិក្សាមួយចំនួនសូមទំនាក់ទំនង 22 សាខាដែលមានស្លាកយីហោហួតជាបាទអាចទំនាក់ទំនងគាត់បានដោយសេរីបាទលេខទូរស័ព្ទមាននៅតាមសាខានីមួយៗបាទសូមអបអរសាទរ 22 សាខាច្រើនមែនទែនបាទច្រើនមែនទែនប្រកាសថាប្រកាសលក់នេះនៅពាក់កណ្ដាល 2017 អញ្ចឹង 2018 នេះពាក់កណ្ដាល 2018 យើងបានលក់ជាង 10 សាខាបាទបាទសម្រាប់ហើយក៏អរគុណដល់ទំនុកចិត្តរបស់ដៃគូហួតជាតែងតែមកជួបហើយយើងប្រឹក្សាយោបល់ជាមួយចំនួនហ្នឹងបាទគាត់អាចទទួលយកបានបាទមានដឹងទេតាម franchise ឬក៏មកសាខាតើគេត្រូវការបង់ថវិកាជូនក្រុមហ៊ុនប្រមាណដែរ តែ 2000 ដុល្លារទេហើយក្នុងរយៈពេលខែនេះឬក៏ខែក្រោយនេះតែចាប់ពីខែ 8 ទៅប្រហែលជាអាចឡើងថ្លៃដោយសារយើងចំណាយទៅលើ consultant យើងចំណាយផ្សេងៗក៏ដូចជាយើងមានប្រហែលជាជួលបកទេមកបន្ថែមទៀតដើម្បីឲ្យគុណភាពនៃក្រុមហ៊ុនហូជាកាន់តែល្អជាមួយនឹងសេវាកម្មទំនើបបាទអរគុណ 2000 ដុល្លារ នៅក្នុងបច្ចុប្បន្ននេះ ចំណាយ 2000 ដុល្លារគាត់សង្ឃឹមថាលក់ចំណេញដែរទេឬក៏ខាតបើខាតតើក្រុមហ៊ុនមានការទទួលខុសត្រូវទៅលើនឹងទេហើយបើចំណេញតើគាត់យកមកបរិច្ចាគមកក្រុមហ៊ុនឬក៏យ៉ាងណាបាទសូមជឿទី 1 សម្រាប់ការលក់សិទ្ធិចាយចាយនេះតម្លៃតែ2000គឺគាត់អាចមានឈ្មោះជាក្រុមហ៊ុនហូតជាគាត់កងសម្ភារៈសំណងទៅតាមរបបគាត់ បាទឬខែរបស់គាត់បាទហើយបន្តមកទៀតការធ្វើប្រសេសដំណើរការផ្សេងៗគឺនៅលើយើងចោះចាស់បន្ថែមទៀតបាទបាទសំខាន់សរុបទុនទៅវាអាចចន្លោះពី 10,000 ជាងទៅ 20,000 ជាងហ្នឹងគឺយើងបានមុខរបរមួយដែលសង្គមទទួលស្គាល់បាទហើយការដែលទទួលខុសត្រូវមួយទៀតគឺបើរោគស៊ីជាមួយក្រុមហ៊ុនខ្ញុំហើយថាអូ ខាតឬក៏លោកអត់ដាច់ឬអីគឺជាពិភាក្សាគ្នាហើយសង្កត់ថាទិញ 2000 ហ្នឹងគឺក្រុមហ៊ុននឹងជូនលុយ 2000 ដែរសម្រាប់បងប្អូនដែលបើកហើយខាតបើកខាតក្រុមហ៊ុនហ៊ានសងលុយវិញអូពីប្រសិទ្ធតែមានគុណតម្លៃ 3 ចំណុចនេះ ហើយធ្វើឲ្យហួតជាកាន់តែរឹងមាំបាទបាទតាមការស្ដាប់ទៅប្រសាសន៍របស់លោកហួតជាគឺមិនត្រឹមតែចូលរួមចំណែកក្នុងការទទួលត្រូវក្នុងសង្គម ដែលរួមមានសកម្មភាពមនុស្សធម៌ប៉ុណ្ណោះទេគឺក្រុមហ៊ុនលោកហួតជាគឺមានអ្វីដែលគេហៅថាជាគុណតម្លៃពិសេសទៅលើសុចរិតភាពនឹងការទទួលខុសត្រូវនៅក្នុងការប្រកបនៅមុខរបរអាជីវកម្មរបស់លោកផងដែរហើយអ្វីដែលយើងក៏សម្គាល់នោះគឺភាពរីកចម្រើនរបស់ក្រុមហ៊ុនហួតជាដែលបន្តបើកសាខារបស់ខ្លួនដែលមានរហូតដល់ 23 សាខាហើយទាមទារបច្ចុប្បន្ននេះហើយក្នុងនាមធានអឹមបាទទូតអនឡាញក៏អបអរសាទរនឹងចូលរួមសប្បាយរីករាយជាមួយនឹងការរីកចម្រើននេះដែរពីព្រោះថាការរីកចម្រើនរបស់ក្រុមហ៊ុនហូជាក៏គឺមានចំណែកមួយនៅក្នុងការបាទចែកក្នុងការចែករំលែកបាទជាពិសេសគឺវប្បធម៌នៃការចែករំលែកទៅលើមនុស្សធម៌ហើយផ្សារភ្ជាប់ជាមួយនឹងការអប់រំបាទដែលពិតជាមានន័យដោយសារតែការបងមួយដោយសារតែ ទស្សនៈរបស់ក្រុមហ៊ុនគឺថាយើងរកស៊ីជាមួយសង្គមចឹងយើងត្រូវតែទទួលខុសត្រូវជាមួយសង្គមខ្លះដែរបាទតាមរយៈគ្រប់ផ្នែកទាំងអស់ទាំង
ការងារសង្គមសិល្បៈការងារមនុស្សធម៌បាទនិងការងារជាមួយថ្នាក់ដឹកនាំខ្លះដែរបាទអរគុណបាទប្រកបដែរបាទភាសាចៃរំលែកអញ្ចឹងមកថាឲ្យក្រុមហ៊ុនលោកហ៊ុនជារីកចម្រើនប្រហែលជាចៃរំលែកដល់ TNM ដែរមិនអញ្ចឹងបាទជួនកាលគាត់មិនអាចជាបរិច្ចាគជាអ្វីគាត់អាចផ្សព្វផ្សាយពាណិជ្ជកម្មគាត់ថាបាទនៅពេលណាគាត់ថាអេខ្ញុំត្រូវការផ្សព្វផ្សាយពាណិជ្ជកម្មនេះភាសាចៃរំលែកដែរមិនអញ្ចឹងអញ្ចឹងខ្ញុំសង្ឃឹមថាលោកជ្រាបហើយបាទអរគុណច្រើនទោះយ៉ាងណាគាត់សប្បាយចិត្តដែរមិនលោកបានទទួលសាខា22សាខាខេត្តក្រុងទូទាំងប្រទេសហើយបាទលោកកតុងជាចុងក្រោយមានអ្វីដែរបាទបាទខ្ញុំដូចជំរាបជូនដល់ប្រិមិត្តអំបញ្ញមិញគឺថាលក្ខណៈពិសេសរបស់លោកហ៊ូជាផ្ទាល់ខ្លួនរបស់គាត់ផងក៏ដូចជាគុណតម្លៃរបស់ក្រុមហ៊ុនហ៊ូជាផងដែរគឺមុខជំនួយបាទផ្សារភ្ជាប់ជាមួយនឹងសកម្មភាពនៃការទទួលខុសត្រូវក្នុងសង្គមបាទនេះហើយដែលជាចំណុចពិសេសរបស់លោកហ៊ូជាដែលយើងបានស្ដាប់លឺអំបញ្ញមិញរួចហើយនៅរាល់ខ្លឹមសារតាក់ទងទៅនឹងសេវាកម្មរបស់ក្រុមហ៊ុនហ៊ូជាក៏ដូចជាសកម្មភាពរស់ធម៌នានារបស់លោកផងដែរខ្ញុំនៅចាំបានថាលោកហ៊ូជាមានបង្កើតជាមូលនិធិមួយផងបាទគេហៅថាមូលនិធិសប្បុរសធម៌ហ៊ូជាបាទរបស់ក្រុមហ៊ុនតែម្ដងហើយខ្ញុំចង់ដឹងបន្តិចទៀតតាក់ទងទៅនឹងផែនការនៅពេលខាងមុខដ៏ខ្លីតើលោកហ៊ូជានឹងមានការរៀបចំនៅសកម្មភាពមនុស្សធម៌នៅកន្លែងណាទៀតអាច TNM របស់យើងនឹងចូលរួមជាមួយទៀតបាទហើយក៏ជម្រាបជូនដល់ប្រិមិត្តរបស់យើងផងដែរថាបើសិនជាចង់ចូលរួមគឺអាចចូលរួមបាននៅក្នុងសកម្មភាពដែលលោកនឹងរៀបចំនៅពេលអនាគតនេះបាទបាទអរគុណសម្រាប់ខែ7នេះក្រុមហ៊ុននឹងនាំអំណោយទៅអង្គការមួយដោយបានជម្រាបខាងដើមដូចជាអង្គការអភិសិទ្ធដែលជាអង្គការមួយបានជួយក្មេងដែលត្រូវគេរំលោភឬអីហ្នឹងប៉ុន្តែខ្ញុំកំពុងតែតាក់ទងទៅជាមួយនឹងមិត្តភ័ក្តិដែលស្គាល់ខាងអង្គការនឹងច្បាស់បាទហើយបន្តមកទៀតយើងនឹងនៅរងចាំទស្សនវិជ្ជារបស់ TNM ក៏ដូចជាបងប្អូនដែលគ្រប់គ្រងនៅក្រុមហ៊ុនហ៊ូជាអាចថាស្រុកណាឬក៏សាលាណាដែលក្រីក្រដែលលំបាកបាទគឺក្រុមហ៊ុននឹងចុះទៅជួយបាទខេតគឺអត់កំណត់ទេអាចថាចង់ដល់ព្រះវិហារក៏បានចង់ស្ទឹងត្រែងក៏បានដែរគឺយើងទៅជួយតែអត់ដែនកំណត់បាទទីច្រើននេះវាអាចទៅអាស្រ័យទៅលើនឹងហើយនិយាយរួមគឺនៅតែបន្ត charity នឹងនៅតែបន្តការជួយសង្គមនឹងហើយជាពិសេសគឺផ្ដោតទៅលើការអប់រំផងដែរបាទបាទបាទសូមអរគុណបាទសូមអរគុណលោកហ៊ូជាបានទទួលបាននៅការសំណូមពរមួយពីប្រិមិត្តគាត់មានឈ្មោះថាលុនថាសំរោងលើបាទខ្ញុំជាជនពិការខ្ញុំសូមរទេះជនពិការមួយផងបងបាទហើយគាត់បានដាក់លេខទូរស័ព្ទរបស់គាត់នៅក្នុងនេះដែរបងហ៊ូជាអាចបងពិចារណាថាតើយើងគួរតែសិក្សាថាយើងអាចជូនគាត់បានទេហើយសប្ដងគាត់ពិតជាគ្មានលទ្ធភាពហើយគ្មានរទេះរុញពពោះគាត់ពិការបាទគាត់នៅទីណាដែរលោកកតុងខ្ញុំអត់ដឹងដែរបាទគាត់អត់បានបញ្ជាក់ចាំក្រុមការងារនឹងតទៅទៅតែសំមួយគឺបើពិការដោយគ្រោះថ្នាក់ចរាចរណ៍ញ៉ាំគ្រឿងស្វឹងគឺក្រុមហ៊ុនខ្ញុំអត់គ្រប់គ្រងទេតែបើពិការភាពឬក៏ពិការដោយជីវជីវជនបាទហ្នឹងហើយអានឹងគឺក្រុមហ៊ុននេះតែបន្តអូតែពិការប្រហែលឆ្នាំនេះដោយសារថ្ងៃមុនចេញពីកាយអញ្ចឹងទៅហើយគ្រូថ្នាក់ចរាចរណ៍គឺក្រុមហ៊ុនសុំករណីនឹងខ្លះបាទបាទតែបើពិការដោយអូការពិជាតិយើងបាទអីគឺក្រុមហ៊ុនអាចនឹងជូនណាបាទបាទសំខាន់មើលចិត្តស្ដាយបាទហើយសាលាណាដែលអត់ទៀតអាចខមមិនទៅលើផេកទូទាស់បានហើយក្រុមហ៊ុននឹងឆ្លាតតបបាទឃើញថាលេខទូរស័ព្ទដូចលើសមកលេខបាទឃើញថា096 2177លើសមកលេខឬក៏លេខនឹងហើយបាទលោកកតុងខ្ញុំគិតថាលេខនឹងហើយបាទ096មាន7លេខអូបាទបាទសុំទោសខ្ញុំធ្លាប់តែឃើញ6លេខបាទអញ្ចឹង
យើងខ្ញុំសង្ឃឹមថាក្រុមការងាររបស់លោកហ៊ុនជានឹងបាទទំនាក់ទំនងទៅបងលីថាសំរងលើដើម្បីបញ្ជាក់ព័ត៌មានលម្អិតពីកង្វះខាតរទេះរបស់បងបាទពោះយើងសូមសម្ដែងនៅការគោរពនិងឲ្យតម្លៃចំពោះជនពិការទាំងអស់ផងដែរបាទបងប្រាសិក្សាទៅទៀតឲ្យជាសាលាបឋមសិក្សាណាហើយថាខ្វះបន្ទប់អនាម័យអីយើងខ្ញុំនឹងសិក្សាឲ្យជាសម្ភារៈឲ្យគាត់មានជាងមានអីទៅធ្វើនៅហ្នឹងក៏តាន់តែល្អដែរបាទចឹងក្រុមហ៊ុនមានជាបង្គុនជាឡាបូរ៉ូមីណេផ្ដល់ជូនបាទបាទតែពិសេសគឺកន្លែងលាងដៃដើម្បីគាត់ទៅញ៉ាំអាហារពេលព្រឹកឬការសិក្សារបស់គាត់បាទបាទប្រកបណាស់បាទប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានលោកគ្រូអ្នកគ្រូលោកនាយកជាទីគោរពរាប់អានក៏ដូចថាលោកបានប្រកាសជាសាធារណៈបើបងប្អូនលោកគ្រូអ្នកគ្រូចង់បានការតម្រូវការបាទតម្រូវការជំនួយទៅដល់សិស្សានុសិស្សសូមទំនាក់ទំនង22សាខាដែលមាន logo ឬក៏ស្លាកយីហោហួតជាបាទអាចទំនាក់ទំនងគាត់បានទូទាំងខេត្តក្រុងបាទខាងសាខានឹងទំនាក់ទំនងលោកប្រធានលោកប្រធាននឹងចាត់ចែងទៅតាមការគួរអញ្ចឹងសូមអបអរសាទរបាទជូនបាទបាទបាទដោយសារពេលវេលាមានកំណត់លោកហ៊ុនជាតើជាចុងក្រោយមានសារអ្វីខ្លះសម្រាប់ជូនបងប្អូនប្រិយមិត្តប្រជាជនខ្មែរក៏ដូចជាបងប្អូនទូទាំងប្រទេសផងដែរបាទបាទសូមអរគុណក៏សូមអធិស្ឋានដល់ទស្សនិកជនក៏ដូចជាបងប្អូននៅក្នុងបណ្ដាញសង្គម Facebook សូមអធិស្ឋានតាមពិតធនធានរបស់ក្រុមហ៊ុនខ្ញុំពុំទាន់ដល់កម្រិតមួយដែលថាសបោហូហៀខ្លាំងទេប៉ុន្តែវាផ្ដើមចេញពីការចែកចម្លែកនៃការដែលយើងខំរស់ស៊ីមកយើងចែកចម្លែកទៅវាខ្មែរយើងទាំងទៅវិញទៅទេអញ្ចឹងណាអញ្ចឹងយើងក៏ຕົកច្រើនទៅបងប្អូនហើយមានវប្បធម៌ចែកចម្លែកទៅហើយយើងមានកាន់តែច្រើនកាន់ល្អបាទនៅពេលដែលសង្គមមួយមានបបធរចែកចម្លែកមានសុចរិតភាពមានការគិតគូរទៅវិញទៅមកនៅសង្គមនឹងវានឹងទទួលបានផ្លែផ្កាមួយដែលជាសង្គមមួយយល់យកគ្នាទៅវិញទៅមកបាទហើយក៏សូមផ្ដាំផ្ញើការចែកចម្លែកនេះគឺជាការចែកចម្លែកមួយដ៏តូចតាចសម្រាប់សង្គមយើងអញ្ចឹងបាទបងប្អូនដែលមានបំណងចែករំលែកគឺអាចតាមរយៈទូទាត់ធានអមក៏បានឬក៏ហ៊ុនខ្ញុំក៏បានក្រុមហ៊ុនខ្ញុំសច្ចាថាមិនបាត់បង់សម្បី1ដុល្លាររបស់បងប្អូនគឺថាយកទៅចំណាយជាប្រចាំខែឬក៏2ខែម្ដងដោយសារពេលខ្លះធ្វើ1ខែម្ដងពួកខ្ញុំវារវល់ដែររវល់ដែរបាទបាទហើយសូមជាងគេគឺសូមអ្នកដែលមានធនធានច្រើនសូមជួយចែកម្លែកទៅបើថាបើអ្នកសល់10លានដុល្លារឡើងយើងចែក1000ទៅ1000ដុល្លារច្រើនទៅដល់1000សិស្សបាទបាទបាទ1000ដុល្លារ1000សិស្សបាទបាទមាន1%នៃប្រាក់នៃទ្រព្យធនរបស់បងប្អូនពិតជាមានតម្លៃសម្រាប់ប្រជាជនក្រីក្ររាប់រយនាក់ឬរាប់ពាន់នាក់បាទអ្នកនរគ្នាងាកមកចែករំលែកយើងគិតមើលជំនួយពីជប៉ុនដែលរដ្ឋាភិបាលចែករំលែកមួយនេះគឺឧបត្ថម្ភច្រើនបាទអញ្ចឹងមិនមែនថានិយាយតកតងទៅប្រទេសជាតិមួយដែលវប្បធម៌ចែករំលែកគេមានអញ្ចឹងគេកាន់តែមានឡើងប្រទេសជប៉ុនគឺរីកចម្រើនខ្លាំងមែនទែនខ្ញុំទៅនឹងពីបីដងដែរបាទអញ្ចឹងជាចុងក្រោយសូមបងជ័យដល់ទទួលធានអំណាចកំពុងពេញនិយមក៏ដូចជាសហការីនិងលោកនាយកឲ្យរុស្ស៊ីទទួលទានមានបានទាំងអស់គ្នាហើយក៏ដូចជាសូមឲ្យបងប្អូនប្រជាពលរដ្ឋទៅបោះឆ្នោតទាំងអស់គ្នាហើយសូមគុំគិតបែកអារម្មណ៍ថាអូមិនបោះឆ្នោតទេឬក៏នេះអីសូមគុំមួយគឺយើងត្រូវចូលរួមជាបាទខ្ញុំក៏សូមចូលរួមបងប្អូនទាំងអស់នៅថ្ងៃទី29ខែខាងមុខនេះបាទខែកក្កដានេះសូមបងប្អូនចូលរួមបោះឆ្នោតទាំងអស់គ្នាឮថាមិនឮទេប្រកាសប្រជាណាស់នៅតាមរោងចក្រក្រុមហ៊ុនមួយចំនួនត្រូវបិទទ្វារបាទត្រូវបិទទ្វារជូនបងប្អូនដើម្បីឲ្យទៅបោះឆ្នោតទៅតាមភូមិឃុំស្រុកកំណើតរបស់បងប្អូនឬក៏នៅភ្នំពេញក៏ថាបាន
បាទលោកលោកស្រីជាទីគោរពរាប់អានដោយសារពេលវេលាមានកំណត់យើងខ្ញុំទាំង3នាក់ជាមួយនឹងលោកកញ្ញាក៏ដូចជាក្រុមការងារទាំងអស់សូមរំអោនកាយនិងគោរពលាបាទសូមអរគុណ